បាទសួស្តីប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការទស្សនានៃវីដេអូរបស់ Channel ខ្មែរ Literature អក្សរសាស្ត្រខ្មែររបស់យើងបាទហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅវីដេអូមួយដែលតាក់ទងជាមួយនឹងរបៀបនៃការចុះបន្ទាត់នៅក្នុងប្រធានអត្ថាធិប្បាយបាទដែលយើងដឹងហើយថាចំពោះប្រធានអត្ថាធិប្បាយរបស់យើងគឺមាន3ចំណុចសំខាន់ៗដែលក្រសួងអប់រំយើងតម្រូវឲ្យយើងធ្វើការបាទសិក្សាទាំងពីថ្នាក់ទី7រហូតទី12នោះបាទគឺប្រធានយើងគឺផ្ដោតសំខាន់ទៅលើប្រធានអត្ថាធិប្បាយនោះគឺមាន3ទី1គឺប្រធានបែបអត្ថាធិប្បាយពន្យល់បាទទី2គឺប្រធានអត្ថាធិប្បាយប្រៀបធៀបបាទទី3គឺប្រធានអត្ថាធិប្បាយបាទវិភាសាបាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំធ្វើវីដេអូដែលតាក់ទងជាមួយនឹងរបៀបនៃការចុះបន្ទាត់នៅក្នុងប្រធានអត្ថាធិប្បាយនេះបាទអញ្ចឹងតើយើងត្រូវធ្វើការចុះបន្ទាត់យ៉ាងដូចម្ដេចដើម្បីឲ្យតែងសេចក្តីរបស់យើងបានត្រឹមត្រូវហើយសារៈប្រយោជន៍នៃការចុះបន្ទាត់នេះគឺធ្វើឲ្យសំណេររបស់យើងទទួលបានពិន្ទុល្អបាទហើយបើសិនជាយើងប្រឡងនានានឹងគឺយើងអាចទទួលបានពិន្ទុតាក់ទងជាមួយនឹងពិន្ទុរចនាបថតាក់ទងជាមួយនឹងបាទការចុះបន្ទាត់តាមបន្ទាត់ហ្នឹងក៏ត្រូវទទួលបាននៅពិន្ទុបាទសម្រាប់យើងអ្នកធ្វើនៅការចុះបន្ទាត់នេះបានល្អដូចគ្នាហើយយ៉ាងណាមិញចំពោះការធ្វើតែងសេចក្តីបើសិនជាយើងបាទពុំបានចុះបន្ទាត់ឬក៏ចាប់ផ្ដើមបន្ទាត់បានល្អនោះគឺធ្វើឲ្យបាទប្រធានបាទធ្វើឲ្យសំណេររបស់យើងធ្វើឲ្យតែងសេចក្តីរបស់យើងនេះបាទពុំអាចបានល្អបាទនឹងត្រូវទៅតាមចំណុចដែរបាទលោកគ្រូអ្នកគ្រូចង់ឲ្យយើងធ្វើនោះទេបាទហើយជាពិសេសទៀតគឺនៅក្នុងការប្រឡងសិស្សប្រកែឬក៏ប្រឡងនានាបាទគឺយើងត្រូវចាំបាច់បាទដឹងពីចំណុចដែលយើងត្រូវធ្វើការចុះបន្ទាត់និងផ្ដើមបន្ទាត់នេះឲ្យបានត្រឹមត្រូវបាទដូច្នេះនៅក្នុងថ្ងៃនេះគឺដើម្បីកុំឲ្យយើងមានការសង្ស័យទៅលើការចុះបន្ទាត់នៅក្នុងប្រធានទាំង3សំខាន់របស់យើងនេះបាទសូមទស្សនាដូចតទៅដែលនៅក្នុងវីដេអូនេះគឺខ្ញុំសូមបង្ហាញទៅលើចំណុចទី1មុនគឺបាទរបៀបនៃការចុះបន្ទាត់នៅក្នុងប្រធានអត្ថាធិប្បាយពន្យល់មុនបាទទី1គឺប្រធានអត្ថាធិប្បាយពន្យល់គឺយើងត្រូវធ្វើការចុះបន្ទាត់ដោយចាប់ផ្ដើមបន្ទាត់នៅក្នុងចំណុចទី1នោះគឺទៅលើលំនាំបញ្ហាបាទហើយយើងដឹងហើយថាតែងសេចក្តីបែបពន្យល់របស់យើងគឺមាន3ចំណុចធំធំនោះគឺទី1គឺសេចក្តីផ្ដើមទី2តួសេចក្តីហើយនិងសេចក្តីបញ្ចប់ប៉ុន្តែនៅក្នុងសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់នោះគឺវាមានចំណុចសំខាន់សំខាន់តូចតូចនៅក្នុងនោះទៀតបាទដូច្នេះគឺយើងត្រូវធ្វើការចងចាំនៅគម្រោងនោះឲ្យបានច្បាស់ហើយក៏យើងត្រូវចងចាំនៅការចុះបន្ទាត់នេះដែរដូចគ្នាអញ្ចឹងនៅក្នុងចំណុចទី1គឺយើងត្រូវចុះទៅលើលំនាំបញ្ហាបាទហើយទី2គឺយើងត្រូវចុះបន្ទាត់ចាប់ផ្ដើមបន្ទាត់ទៅលើចំណុចចំណោតបញ្ហាបាទអញ្ចឹងមានន័យថានៅក្នុងលំនាំបញ្ហាចំណូលបញ្ហាគឺយើងអត់ធ្វើការចុះទេគឺយើងដល់ចំណុចដែលយើងត្រូវចុះទី2ហ្នឹងគឺចំណោតបញ្ហាគឺយើងរំលងមួយបាទរំលងមួយចំណុចដែលយើងអាដែលយើងរំលងនោះគឺយើងត្រូវសរសេរបន្តបាទបន្តពីលំនាំហើយចំណូលយើងទៅសរសេរបន្តដោយមិនបាច់ធ្វើការចុះបន្ទាត់នោះទេបាទហើយចំណុចទី3ដែលយើងត្រូវធ្វើការចុះបន្ទាត់ចាប់ផ្ដើមបន្ទាត់នោះគឺឃ្លាភ្ជាប់សេចក្តីបាទដែលយើងប្រើនៅឃ្លាភ្ជាប់នៅក្នុងតែងសេចក្តីមក
បាទគឺយើងពេលយើងមុននឹងយើងប្រើគឺយើងធ្វើការចាប់ផ្ដើមបន្ទាន់ហើយចំណុចទី4នោះទៀតសោតគឺចំណុចបកស្រាយប្រធានបាទនៅក្នុងចំណុចបកស្រាយប្រធាននេះបាទគឺយើងធ្វើការចុះបន្ទាត់ផ្ដើមបន្ទាត់ហើយយើងធ្វើការបកស្រាយប្រធានឲ្យគេបានយល់មកបាទហើយនៅក្នុងចំណុចទី5ទៀតសោតគឺបាទសរុបសេចក្តីបាទហើយចំណុចទី6ដែលយើងត្រូវចុះបន្ទាត់ចាប់ផ្ដើមបន្ទាត់នោះចុងក្រោយនេះគឺវាតម្លៃប្រធានបាទហើយបាទយើងមានចំណុចកត់សម្គាល់មួយគឺតកតងជាមួយនឹងចំណុចនៃបកស្រាយប្រធានណាបាទបកស្រាយប្រធាននេះបាទអញ្ចឹងនៅក្នុងចំណុចនៃការបកស្រាយប្រធាននេះយើងអាចចុះបន្ទាត់ច្រើនដងណាច្រើនដងអាស្រ័យទៅលើការបកស្រាយគំនិតសំខាន់បាទនៅក្នុងប្រធានតែងសេចក្តីនោះមានតិចឬក៏មានច្រើនគឺនៅក្នុងមួយកថាខណ្ឌមានគំនិតបាទសំខាន់មួយនឹងភ្ជាប់ឧទាហរណ៍ឬក៏សេចក្តីលំអិតក្លាយនេះគឺបានន័យថាចំពោះចំណុចមួយនេះគឺយើងអាចធ្វើការចុះបន្ទាត់ច្រើនដងច្រើនសាទៅតាមគំនិតសំខាន់របស់យើងឬក៏យើងអាចដាក់វាជាកថាខណ្ឌជាកថាខណ្ឌក៏បាននៅក្នុងកន្លែងបកស្រាយនេះមានន័យថាយើងត្រូវចុះបន្ទាត់ប៉ុន្មានដងក៏បានដែរស្រាច់តែលើខ្លួនយើងប៉ុន្តែគឺតម្រូវឲ្យយើងទាំងអស់គ្នានៅពេលដែលយើងធ្វើការចុះបន្ទាត់ច្រើនដងទាំងអស់នោះដែលចុះបន្ទាត់បាទជាកថាខណ្ឌឬក៏ជាគំនិតសំខាន់ទាំងអស់នោះបាទពេលដែលយើងចុះជាមួយកថាខណ្ឌបាទយើងត្រូវផ្ដល់នៅឧទាហរណ៍បាទដើម្បីគ្រប់គ្រងទៅនឹងគំនិតនៃកថាខណ្ឌឬក៏គំនិតសំខាន់របស់យើងនោះឲ្យគេផងណាបាទគឺយើងត្រូវផ្ដល់ជាឧទាហរណ៍ជាក់ស្ដែងទាំងនៅក្នុងសង្គមទាំងនៅក្នុងអក្សរសិល្ប៍ទាំងនៅក្នុងបាទប្រវត្តិសាស្ត្រអីជាដើមដែលយើងត្រូវផ្ដល់ឲ្យគេនោះគឺយើងត្រូវដាក់នៅឧទាហរណ៍នឹងឲ្យគេបានបាទបានយល់ផងណាគឺចង់បញ្ជាក់កន្លែងនឹងចឹងនៅក្នុងចំណុចនេះគឺយើងអាចចុះទៅតាមនឹងទាំងអស់តែមានការប្រែប្រួលគឺទៅលើតែចំណុចបកស្រាយប្រធានទេគឺយើងត្រូវធ្វើការបើចុះម្ដងក៏បានឬក៏យើងចុះជាគំនិតសំខាន់គំនិតសំខាន់នៅក្នុងនោះតែនៅក្នុងមួយគំនិតសំខាន់ឬក៏មួយកថាខណ្ឌដែលយើងធ្វើការចាប់ដើមនោះគឺយើងត្រូវផ្ដល់ឧទាហរណ៍ឲ្យគេបានយល់ណាមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងនេះគឺជាចំណុចនៃការចុះបន្ទាត់ទៅលើប្រធានអត្ថាធិប្បាយគឺប្រធានអត្ថាធិប្បាយបែបពន្យល់ឥឡូវនេះយើងចូលមកមើលនៅក្នុងចំណុចទី2គឺការចុះបន្ទាត់ទៅលើប្រធានអត្ថាធិប្បាយបែបប្រធានពិភាក្សាដែលប្រធានពិភាក្សារបស់យើងគឺមានបែងចែងជា2ប្រភេទគឺពិភាក្សាសុទ្ធនិងពិភាក្សាប្រៀបធៀបបាទដែលនៅក្នុងការធ្វើការចុះបន្ទាត់នេះគឺវាដូចគ្នាបាទដូចគ្នាទេបាទអត់មានបញ្ហាអីទេចំពោះពីរហ្នឹងគឺយើងធ្វើការចុះបន្ទាត់ដូចគ្នាអញ្ចឹងដើម្បីកុំឲ្យយើងបាទមានការសង្ស័យនឹងអស់ចម្ងល់ថាតើត្រូវចុះបន្ទាត់បែបណានោះគឺយើងមើលទាំងអស់គ្នាបន្តបាទអញ្ចឹងចំណុចទី1ដែលយើងធ្វើការចុះបន្ទាត់ដោយចាប់ផ្ដើមបន្ទាត់នោះគឺលំនាំបញ្ហាបាទហើយទី2គឺយើងត្រូវចុះបន្ទាត់ទីសោតគឺកន្លែងចំណុចចំណោតបញ្ហាបាទអញ្ចឹងកន្លែងនេះគឺអត់មានអីខុសគ្នាទេគឺដូចទៅនឹងបញ្យលដូចគ្នាចំណុចទី3គឺយើងធ្វើការចាប់ផ្ដើមបន្ទាត់គឺទៅនៅត្រង់ចំណុចឃ្លាភ្ជាប់សេចក្តីបាទហើយនៅក្នុងប្រធានពិភាក្សារបស់យើងគឺវាខុសទៅនឹងប្រធានប្រៀបបញ្យលណាគឺវាមានមតិស្របមតិផ្ទុយសរុបអីចឹងទៅអញ្ចឹងយើងចាប់ផ្ដើមមើលថាកន្លែងដែលយើងខុសគ្នាបាទគឺកន្លែងនេះគឺប្រធានពិភាក្សាសុទ្ធនិងប្រៀបធៀបនេះគឺយើងបាទចំណុចទី5នេះគឺយើងមើលសពទោះគឺចំណុចទី4មុនណាគឺយើងមើលគឺការចុះបន្ទាត់
បាទចំណុចទី4នេះគឺមតិស្របបាទហើយគេបើកវងកញ្ចក់ថាមតិទី1នេះប្រសិនបើប្រធាននោះគឺដាក់មតិទី1គឺយើងត្រូវធ្វើការចុះទៅលើគំនិតនៃមតិទី1នោះបាទបន្ទាប់មកទៀតទើបយើងដល់ចំណុចទី5បាទគឺយើងធ្វើការចុះបន្ទាត់ទៅលើចំណុចទី5គឺសរុបមតិស្របបាទឬក៏បើសិនជាវាជាមតិយើងត្រូវធ្វើការចុះបន្ទាត់ទៅលើសរុបមតិទី1ណាបាទហើយចំណុចទី6គឺយើងធ្វើការចុះបន្ទាត់ទៅលើបាទសំណួរភ្ជាប់សេចក្តីបើចាំបាច់មានន័យថានៅក្នុងការធ្វើតែងសេចក្តីបែបបាទអត្ថាធិប្បាយប្រធានពិភាក្សារបស់យើងគឺបើសិនជាយើងធ្វើនៅសំណួរភ្ជាប់សេចក្តីអញ្ចឹងបើសិនជាយើងធ្វើសំណួរភ្ជាប់សេចក្តីគឺយើងត្រូវចាំបាច់ចុះបន្ទាត់បាទប៉ុន្តែបើសិនជាយើងមិនចង់ធ្វើនៅសំណួរភ្ជាប់សេចក្តីទេគឺយើងពិបាកធ្វើការចុះបន្ទាត់ឡើយបាទចង់បានអីអញ្ចឹងណាបាទឬក៏យើងធ្វើការសរសេរបន្តក៏បានបាទឬក៏បើសិនជានេះយើងមិនបាច់សរសេរយកតែម្ដងឬក៏មិនបាច់ចុះតែម្ដងណាបាទអញ្ចឹងនៅក្នុងចំណុចទី6នេះបើចាំបាច់នេះគឺបានន័យថាចំពោះសំណួរភ្ជាប់សេចក្តីបើសិនជាយើងធ្វើគឺយើងធ្វើការចុះបន្ទាត់ណាយើងចុះបន្ទាត់ហើយយើងធ្វើនៅសំណួរភ្ជាប់មកបាទអាហ្នឹងបើយើងធ្វើបើសិនជាយើងអត់ធ្វើទេយើងពិបាកចុះទេបាទគឺយើងចាប់ផ្ដើមនៅចំណុចបាទចំណុចទី7របស់យើងគឺយើងចាប់ផ្ដើមចុះបន្ទាត់នៅលើចំណុចមតិផ្ទុយបាទគឺឬក៏នៅក្នុងប្រធានយើងបើសិនជាគេពូលជាមតិទី2គឺយើងធ្វើការបាទចាប់ផ្ដើមបន្ទាត់នៅក្នុងចំណុចមតិទី2នេះបន្តទៀតហើយបន្តមកទៀតគឺចំណុចទី8គឺយើងធ្វើការចុះបន្ទាត់ហើយចាប់ផ្ដើមបន្ទាត់នៅក្នុងចំណុចសរុបមតិផ្ទុយឬក៏បាទគឺឬក៏មួយទៀតគឺអាចជាមតិវាអាចដាក់ជាមតិឲ្យយើងមតិទី1ទី2អញ្ចឹងគឺយើងធ្វើការចុះបន្ទាត់នៅទៅលើចំណុចនៃបាទសរុបមតិទី2ណាបាទហើយនៅក្នុងចំណុចទី9គឺយើងធ្វើការចុះបន្ទាត់ដោយចាប់ដើមបន្ទាត់នៅក្នុងចំណុចសំយោគឬក៏ពិភាក្សាឬក៏បាទបើសិនជាវាមតិគឺមតិរួមណាបាទហើយនៅក្នុងចំណុចចុងក្រោយគឺយើងធ្វើការចុះបន្ទាត់ដោយចាប់ដើមបន្ទាត់ទៅលើចំណុចវាតម្លៃប្រធានបាទវាតម្លៃប្រធានហើយយើងមើលនេះគឺជាការចុះបន្ទាត់ដែលមានលក្ខណៈបែបនេះហើយយើងចងចាំនៅចំណុចមួយចំនួនដូចជាយើងមើលបាទតាកតងជាមួយនឹងបាទមតិស្របឬក៏មតិទី1និងមតិផ្ទុយគឺយើងអាចចុះបន្ទាត់ច្រើនដងអាស្រ័យទៅលើការបកស្រាយគំនិតសំខាន់នៅក្នុងប្រធានតែងសេចក្តីនោះដែលតម្រូវឲ្យយើងលើកឧទាហរណ៍មកបញ្ជាក់ដែលមាននៅក្នុងសង្គមបាទប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ចឹងបានន័យថាចំពោះចំណុចមតិស្របឬក៏យើងហៅថាបើសិនជាគេដាក់ជាមតិគឺមតិទី1បាទនិងមតិផ្ទុយបើសិនជាគេដាក់ថាមតិទី1ទី2គឺមតិទី2កន្លែងចំណុច2នេះបាទគឺយើងអាចធ្វើការចុះបន្ទាត់ច្រើនដងបានដោយយើងបាទធ្វើការចុះបន្ទាត់ជាគំនិតសំខាន់ទាំងអស់នោះដោយយើងភ្ជាប់ជាមួយនឹងឧទាហរណ៍ជាក់ស្ដែងដែលតម្រូវការនៅក្នុងប្រធាននោះបាទបើសិនជាគេឲ្យយើងឧទាហរណ៍ទៅលើអីគឺយើងផ្ដល់ជាឧទាហរណ៍មួយកម្រិតសំខាន់ដែលយើងចុះនោះឲ្យគេផងដែរបាទចឹងចង់បញ្ជាក់កន្លែងនេះបាទហើយយើងមើលទៅលើចំណុចទី3គឺបាទចំពោះការចុះបន្ទាត់ទៅលើប្រធានបែបអត្ថាធិប្បាយរបស់យើងគឺអត្ថាធិប្បាយប្រៀបធៀបបាទដែលនៅក្នុងការចុះបន្ទាត់នេះគឺនៅក្នុងសិភៅបាទរបស់ក្រសួងរបស់យើងបាទដែលជាសិភៅរបស់បាទសិភៅសិក្សាបាទវិធីសាស្ត្រនៃការតែងសិក្ដីនៅក្នុងសិភៅបាទមជ្ឈមសិក្សាបឋមភូមិបាទពីថ្នាក់ទី7ដល់ថ្នាក់ទី8
បាទអសន្ទុះពីថ្នាក់ទី7ដល់ថ្នាក់ទី9នោះគឺវាមានលក្ខណៈខុសគ្នាទៅនឹងសិភៅរបស់ក្រសួងអប់រំយើងផងដែរគឺនៅក្នុងថ្នាក់ទី5បាទទី10ដល់ទី12ណាគឺវាមានលក្ខណៈខុសគ្នាបាទអញ្ចឹងដោយសារតែយើងឃើញថាវាមានលក្ខណៈខុសគ្នាអញ្ចឹងយើងត្រូវធ្វើម៉េចបាទអញ្ចឹងយើងមើលចំពោះប្រធាននេះគឺយើងធ្វើតាមសិភៅរបស់ក្រសួងអប់រំរបស់យើងគឺចាប់ពីថ្នាក់ទី10ដល់ទី12ហ្នឹងទៅគឺយើងយកតាមការចុះបន្ទាត់បែបនេះណាហើយនៅក្នុងសិភៅរបស់យើងគឺសិភៅក្រសួងអប់រំរបស់យើងគឺពីថ្នាក់ទី7ដល់ថ្នាក់ទី9នោះគឺយើងមានការចុះបន្ទាត់ផ្សេងគ្នាណាបាទអញ្ចឹងខ្ញុំបានធ្វើវីដេអូមួយតាក់ទងជាមួយនឹងការចុះបន្ទាត់នៃប្រធានបែបអត្ថាធិប្បាយប្រៀបធៀបតែវាមានលក្ខណៈខុសគ្នាអញ្ចឹងគូយើងគួរយកតាមនេះណាគួរយកតាមសិភៅរបស់ក្រសួងអប់រំយើងគឺសិភៅវិធីសាស្ត្រនៃការសរសេរតៃក្តីសម្រាប់បាទមជ្ឈមណ្ឌលសិក្សាទុតិយភូមិវិញបាទគឺយើងយកតាមនឹងវិញព្រោះអីសិភៅសម្រាប់បឋមមជ្ឈមណ្ឌលសិក្សាបឋមភូមិនោះគឺវាខុសណាគឺក្រសួងយើងអត់បានធ្វើការកែប្រែអញ្ចឹងវាមានលក្ខណៈខុសគ្នាអញ្ចឹងយើងគួរតែយកតាមនៅក្នុងវីដេអូនេះក៏ដូចជានៅក្នុងសិភៅរបស់បើក្រសួងបាទគឺសម្រាប់នៅមជ្ឈមណ្ឌលសិក្សាបាទទុតិយភូមិវិញយើងយកតាមនឹងណាបាទអញ្ចឹងយើងមើលទាំងអស់គ្នាតើយើងត្រូវចុះបន្ទាត់កន្លែងណាខ្លះបាទអញ្ចឹងនៅក្នុងចំណុចទី1កន្លែងដែលយើងត្រូវចុះបន្ទាត់ដើមបន្ទាត់គឺទៅលើបាទលំនាំបញ្ហាហើយចំណុចទី2គឺទៅលើចំណោទបញ្ហាបាទហើយយើងធ្វើការចុះបន្ទាត់ទៅលើចំណុចទី3ដែលចាប់ដើមបន្ទាត់ហ្នឹងគឺទៅលើឃ្លាភ្ជាប់សេចក្តីបាទហើយទី4គឺយើងធ្វើការចុះបន្ទាត់ទៅលើចំណុចលក្ខណៈដូចបាទហើយទី5គឺយើងធ្វើការចុះបន្ទាត់ដើមបន្ទាត់នេះនោះគឺទៅលើចំណុចសរុបលក្ខណៈដូចបាទអញ្ចឹងនេះកន្លែងហ្នឹងកន្លែងសរុបអីអីហ្នឹងគឺនៅក្នុងសិភៅបាទមជ្ឈមណ្ឌលសិក្សាបាទបឋមភូមិគឺថ្នាក់ទី7ដល់ទី9នោះគឺវាមានកន្លែងហ្នឹងគឺមានកន្លែងសរុបលក្ខណៈដូចទេគឺវាមានតែបញ្ជាក់ថាយើងបកស្រាយគឺយើងបកស្រាយកន្លែងលក្ខណៈដូចនិងលក្ខណៈខុសគឺអត់មានកន្លែងសរុបអញ្ចឹងយើងបន្ថែមទៅលើចំណុចនេះគឺយើងត្រូវធ្វើការចាប់ផ្ដើមបន្ទាត់បាទទៅលើចំណុចនៃសរុបលក្ខណៈដូចហ្នឹងហើយនៅក្នុងចំណុចទី6គឺយើងធ្វើការចុះបន្ទាត់ទៀតនោះគឺលក្ខណៈខុសគ្នារបស់តួអង្គកបាទរបស់តួអង្គកមកយើងធ្វើការចាប់ដើមបន្ទាត់បាទហើយចំណុចទី7គឺយើងធ្វើការចាប់ដើមបន្ទាត់ទៀតគឺលក្ខណៈខុសគ្នាបាទរបស់តួអង្គខបាទហើយទី8គឺយើងធ្វើការចុះបន្ទាត់ទៅលើសរុបលក្ខណៈខុសគ្នាបាទសរុបលក្ខណៈខុសគ្នាដែលយើងបានបកស្រាយហើយគឺយើងធ្វើការចុះបន្ទាត់តទៀតគឺទៅលើចំណុចទី9គឺសរុបរួមគឺទាំងលក្ខណៈដូចគ្នានិងលក្ខណៈខុសគ្នាគឺយើងធ្វើការចុះបន្ទាត់បន្តទៀតនៅក្នុងចំណុចទី10ចុងក្រោយគឺយើងធ្វើការចុះបន្ទាត់ទៅលើចំណុចវិតម្លៃប្រធានបាទអញ្ចឹងយើងមើលគឺបែបហ្នឹងណាបាទហើយយើងមានចំណុចមួយដែលយើងគួរចងចាំគឺអាចតែយើងអាចចុះបន្ទាត់ច្រើនដងគឺទៅលើលក្ខណៈខុសគ្នាបាទនៅក្នុងលក្ខណៈខុសគ្នានេះទាំងតួអង្គបាទកនិងតួអង្គខគឺយើងអាចធ្វើការបាទចុះបន្ទាត់ច្រើនដងបានអាស្រ័យទៅនឹងគំនិតសំខាន់នៅក្នុងប្រធានរបស់យើងដែលយើងចង់សរសេរតែយើងត្រូវនៅក្នុងប្រធាននោះបើសិនជាយើងចង់ចុះបន្ទាត់ច្រើនដង
បាទតាមលក្ខណៈខុសនោះគឺយើងអាចចុះបានដល់យើងលើកឧទាហរណ៍មកធ្វើការប្រៀបធៀបឲ្យគេផងបាទអញ្ចឹងនេះគឺជាក្បួននៃការធ្វើការចុះបន្ទាត់នៅក្នុងវិធានបាទបែបអត្ថាធិប្បាយបាទអត្ថាធិប្បាយរបស់យើងគឺមាន3នោះគឺមានតែប៉ុណ្ណឹងបាទសូមអធិស្ឋានផងនៅកំហុសឆ្គងត្រង់ណាដែលមិនសមរម្យបាទសូមអរគុណចំពោះការតាមដានទស្សនាបាទសូមជម្រាបលាបាទ